ស្ដីពុកម៉ែបងប្អូនថ្ងៃនេះចង់អរគុណទៅដល់បងឡានធំឡានដឹកទំនិញគ្រប់ប្រភេទកន្លែងនេះខ្ញុំមកដឹងថាប្រភេទឡានអីទេដែលគាត់ខូចណាអញ្ចឹងតាមឆ្នាំនេះគឺមានន័យថាគាត់កល់ប្រហែលជាអានេះគ្រូក្រហមដុំគ្រូក្រហមប៉ុន្តែគាត់យកអត់អស់ហើយខាងមុខក៏ចឹងដែរអញ្ចឹងមានន័យថាឥឡូវហ្នឹងពួកគាត់មានការកែប្រែទាំងអស់គ្នាមិនថាឡានតូចឡានធំឡានដឹកទំនិញគ្រប់ប្រភេទគឺគាត់កល់កណល់ហើយគឺគាត់បោះចេញទៅក្រៅអញ្ចឹងអរគុណម្ដងទៀតដល់បងដែលយល់ពីការប្រើប្រាស់ផ្លូវហើយនឹងសុវត្ថិភាពសម្រាប់អ្នកផ្សេងទៀតអញ្ចឹងណានេះគឺស្នាមគាត់កល់ណាហើយថ្មនេះគាត់បានប្រមូលចេញហើយតែប៉ុណ្្នឹងក៏អរគុណច្រើនដែរវាផុតណាផុតគ្រោះថ្នាក់ទៅដល់អ្នកដទៃហើយក៏វាអត់អាចធ្វើឲ្យខូចប៉ះពាល់ទៅដល់ផ្លូវដែរអញ្ចឹងណាម្ដងទៀតអរគុណបងម្ចាស់ឡានដឹកឡានតូចឡានធំគ្រប់ប្រភេទឡានទាំងអស់ដែលគាត់បានកល់ហើយគាត់យកកណោចេញណាអញ្ចឹងខ្ញុំសង្កេតឃើញថាពួកគាត់មានការកែប្រែហើយអញ្ចឹងចូលរួមកែប្រែទាំងអស់គ្នាហើយចូលរួមប្រើប្រាស់ផ្លូវឲ្យបានត្រឹមត្រូវដើម្បីធានាបានការប្រើប្រាស់យូរអង្វែងអរគុណច្រើនបងប្អូន។